ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកនៅអន្តបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាឃើញរូបភាពនេះហើយពិតជារំជួលចិត្តពុកខ្ញុំមិនមែនជាអ្នកមានទេតែពុកខ្ញុំតស៊ូគ្រប់យ៉ាងដើម្បីខ្ញុំបាទមកសូមកូនកូនចងចាំឲ្យជាក់ក្នុងចិត្តថាមាតាបិតាជាអ្នកមានព្រំវិហារធរទាំង4បាទនិងសង្ឃធរទាំង5បាទចំពោះបុត្រធីតាគ្រប់រូបបាទលោកទាំងទ្វេបានចិញ្ចឹមបីបាច់ថែរក្សាកូនជាអ្នកមានឧបការៈគុណដ៏ធំធេងបាទចំពោះពុំអាចគណនាបានឡើយបាទជាអន្តរគុណបាទជាអនន្តរគុណបាទគុណធ្ងន់ដល់ក្រៃលែងអនេកបគុណបាទគុណច្រើនរាប់មិនអស់បាទអសមគុណបាទគុណប្រៀបស្មើពំបានបាទអបមានគុណបាទគុណប្រមាណមិនបានបាទទី1គឺឪពុកម្ដាយតែងតែហាម5កូនឲ្យវាចាក់នៅអំពើបាបទាំងឡាយពលគឺវាចាក់នៅការសម្លាប់សត្វមានមានជាបានអ្នកដតីលួចឆោប្លន់កេងប្រវញ្ចទ្រព្យសម្បត្តិអ្នកដតីការប្រព្រឹត្តល្មើសរំលោភប្រពៃណីលើប្រពន្ធកូនអ្នកដតីការនិយាយកុហកឆោបោកអ្នកដតីព្រមទាំងវាចាក់ការសេពគ្រឿងស្រវឹងឬក៏គ្រឿងញៀនផ្សេងៗបាទមួយអានលើដោយលបែងពាលីអាវាសាយគ្រប់ប្រភេទបាទដែលនាំមកនៅសេចក្តីវិនិច្ឆ័យអន្តរជាតិដល់ខ្លួននិងសង្គមគ្រួសារបាទទី2គឺឪពុកម្ដាយបាទតែងតែដឹកនាំកូនឲ្យធ្វើនៅអំពើសុចរិតបាទដូចជាការធ្វើទានរក្សាសីលការចេះគោរពឪពុកម្ដាយព្រះសង្ឃចាស់ទុំឧត្តមប្រតិចារត្រកូលរៀងច្បងបាទទី3គឺការកាលបើកូនបាទមានវ័យល្មមសិក្សាឪពុកម្ដាយតែងតែខ្នះខ្នែងបញ្ជូនកូនទៅរៀនសូត្រតាមសាលានានាបាទនឹងជួយជំរុញលើកទឹកចិត្តឲ្យកូនស្រឡាញ់ពេញចិត្តចំពោះការសិក្សាបាទទាំងផ្នែកពុទ្ធចក្រនិងអាណាចក្របាទជាពិសេសមុខវិជ្ជាដែលសង្គមត្រូវការនាពេលបច្ចុប្បន្ននេះបាទមិនតែប៉ុណ្ណោះគាត់ថែមទាំងពន្យល់អំពីផលវិបាកបាទនៃភាពល្ងង់ខ្លៅបាទដែលជាមេគាមួយឈានទៅរកភាពថោកទាបបាទដូច្នេះមានតែចំណេះដឹងប៉ុណ្ណោះបាទមានតែចំណេះដឹងប៉ុណ្ណោះដែលធ្វើឲ្យយើងមានកិត្តិយសថ្លៃថ្លាមានគេគោរពរាប់អាននិងអាចជួយលើកស្ទួយវង្សត្រកូលជាតិសាសនាឲ្យបានរុងរឿងបាទទី4គឺមាតាបិតាកាលបើដឹងថាកូនរបស់ខ្លួនបានចម្រើនវ័យសមល្មមមានគូស្រករហើយគាត់តែងតែរៀបចំទុកដាក់កូនចៅឲ្យមានភរិយាស្វាមីទៅតាមសមត្ថភាពធនធានពូជពងវង្សត្រកូលនិងតាមប្រពៃណីរបស់ខ្លួនបាទទី5គឺឪពុកម្ដាយតែងតែចែករំលែកបាននៅទ្រព្យសម្បត្តិគេមរតករបស់ខ្លួនតាមសម័យកាលគឺបាទចែកឲ្យកូនដើម្បីបានជាទុនសម្រាប់គ្រួសារថ្មីនេះបាទគុណបំណាច់ទាំង5យ៉ាងនេះបាទលោកហៅថាសង្ឃធម៌បាទរបស់មាតាបិតាមានចំពោះបុត្រធីតាគ្រប់រូបមិនរំលងឡើយបាទមិនអញ្ចឹងយើងមើលបាទក្នុងរូបភាពនេះទៅបាទគឺបុរសបាទគាត់អ្នកលោកលីហាលបាទហើយបាទមានចងរឹងកូនហ្នឹងនៅបាទចន្លោះពីទេសលីហាលហ្នឹងមកម៉ូតូបាទគឺយើងមើលទៅកំសត់មែនតែនបាទអញ្ចឹងនេះគឺជាបាទទឹកចិត្តរបស់ពុកម្ដាយបាទគឺថាស្រឡាញ់កូនប៉ុណ្ណាបាទទំហំនៃការស្រឡាញ់របស់ពុកម្ដាយហ្នឹងស្រឡាញ់ចំពោះកូនប៉ុណ្ណាយើងមើលទៅដឹងហើយបាទហើយអញ្ចឹងកូនកូនគ្រប់រូបបាទយើងគួរតែបាទយល់អំពីការស្រឡាញ់ទំហំនៃការស្រឡាញ់របស់ឪពុកម្ដាយបាទចំពោះខ្លួនយើងបាទយើងមិនគួរណាមើលគុណបាទធំឡើងទៅព្រោះថាដើមមិនត្រូវកន្លងធម៌បាទឪពុកម្ដាយនិយាយមិនស្ដាប់បាទទៅសែបគ្រឿងញៀនសែបគ្រឿងផ្សេងផ្សេងធ្វើឲ្យឪពុកម្ដាយមិនសប្បាយចិត្តបាទអញ្ចឹងគួរយើងទៅជៀសវាងនៅចំណុចទាំងអស់នេះបាទដើម្បីសងគុណគាត់បាទ
บางคนจำพวกการตามนานเทศนาบอกเปรย์มันปกไม้บางโอนลูกจิลูกตาต่างอ้อบางก็สมิตาช่วยช่วยไลค์แชร์มาช่วย subscribe นั่งสัญญาคันดังทำไมตัวบ้านในโปรดมีนไม่ทำไมจำแนกดังทำไมเจ็บบรรทมบรรทบจีเรียงรอยทั้งไอ้ฟองได้มาสมกุลส่งกรุบเลีย